ជំរាបសួរនាងខ្ញុំអាចារ្យបណ្ឌិតលីសូនីនាងខ្ញុំគឺជាគ្រូពេទ្យឯកទេសផ្នែកកុមារថ្ងៃនេះនាងខ្ញុំចង់ចែករំលែកអំពីមេរោគ RSV ដែលកំពុងតែឮច្រើននៅក្នុងរដូវកាលនេះហើយបង្កជាការព្រួយបារម្ភជាច្រើនសម្រាប់ឪពុកម្ដាយអ្វីទៅគឺជា RSV តើពេលណាដែលយើងគួរព្រួយបារម្ភ RSV ពាក្យពេញរបស់វាគឺ Respiratory Syncytial Virus គឺជាមេរោគមួយនៅក្នុងចំណោមមេរោគផ្លូវដង្ហើមជាច្រើនដូចជាពួក Rhinovirus ដូចជាពួក Coronavirus Influenza Virus ពួក Adenovirus ឬមួយក៏ Enterovirus វាមានមេរោគផ្លូវដង្ហើមផ្សេងទៀតជាច្រើនប៉ុន្តែគ្រាន់តែ RSV នឹងគឺជាមេរោគសំខាន់មួយនៃជំងឺផ្លូវដង្ហើមដែលវាអាចកើតឡើងនៅលើកុមារវាអាចកើតឡើងទាំងលើកុមារទាំងមនុស្សពេញវ័យប៉ុន្តែសម្រាប់កុមារតូចៗវាមានសារៈសំខាន់ដោយសារតែជំងឺនេះគឺវាអាចវិវត្តទៅជាជំងឺធ្ងន់បានជាទូទៅកុមារភាគច្រើននឹងឆ្លងមេរោគនេះមុនអាយុ2ឆ្នាំហើយវាច្រើនតែកើតនៅរដូវធ្លាក់ខ្យល់រោគសញ្ញារបស់វាគឺដំបូងវាដូចជារោគសញ្ញានៃជំងឺផ្ដាសាយធម្មតាមានហៀសម្បោរមានក្អកដែលវាកើតឡើងក្នុងរយៈពេលក្រោយ1ទៅ3ថ្ងៃក្រោយអាចមានក្តៅខ្លួនមានថយចំណង់អាហារអស់កម្លាំងល្ហិតល្ហៃការវិវត្តរបស់ជំងឺគឺអ្នកជំងឺគាត់អាចធូរស្រាលនៅក្នុងរយៈពេល1ទៅ3អាទិត្យក្រោយមកប៉ុន្តែគ្រាន់តែករណីខ្លះជំងឺនេះគឺវាអាចវិវត្តទៅជាជំងឺរលាកផ្លូវដង្ហើមផ្នែកខាងក្រោមដូចជាជំងឺរលាកស្ទងសួតឬមួយក៏រលាកសាច់សួតប្រហែលជា2ទៅ3%នៃទារកអាយុក្រោម6ខែគឺត្រូវការសម្រាប់ពេទ្យអ្នកដែលមានហានិភ័យខ្ពស់នៃជំងឺ RSV គឺទី1គឺទារកដែលមានអាយុក្រោម6ខែទារកដែលកើតមិនគ្រប់ខែកុមារដែលមានប្រព័ន្ធភាពស៊ាំខ្សោយកុមារដែលមានបញ្ហាសាច់ដុំឬក៏ប្រព័ន្ធប្រសាទខ្សោយពីកំណើតកុមារដែលមានជំងឺបេះដូងឬមួយក៏ជំងឺសួតរ៉ាំរ៉ៃពេលណាដែលយើងត្រូវការស្វែងរកជំនួយពេទ្យប្រសិនបើកូនមានរោគសញ្ញាមួយក្នុងចំណោមសញ្ញាខាងក្រោមនោះសូមឲ្យយកកូនមកពិនិត្យនៅមន្ទីរពេទ្យទី1គឺបើសិនជាគាត់មានបញ្ហាដកដង្ហើមលឿនឬក៏ពិបាកដកដង្ហើមបបោមាត់ឬមួយក៏ចុងដៃចុងជើងស្លេកឬមួយក៏ស្វាយមិនចង់ញ៉ាំអាហារឬមួយក៏មានសញ្ញាខ្វះជាតិទឹកដូចជាមាត់ស្ងួតអត់សូវនោមភ្នែកខូងស្បែកឡើងស្ងួតថ្មីដែលគាត់អស់កម្លាំងល្ហិតល្ហៃមិនសូវលេងឬមួយក៏ផ្ទុយពីហ្នឹងគឺគាត់យំរោរឿងខុសធម្មតាសញ្ញាទាំងនេះគឺបញ្ជាក់ថាកូនគឺមានការឆ្លងមេរោគ RSV ធ្ងន់និងត្រូវការជំនួយវេជ្ជសាស្ត្របន្ទាន់មិនមានការព្យាបាល specific សម្រាប់ជំងឺ RSV ទេការព្យាបាលគឺទៅតាមរោគសញ្ញាអាចឲ្យថ្នាំក្តៅខ្លួនបើសិនបើគាត់មានសញ្ញាក្តៅខ្លួនថ្នាំបន្ថយអាឡែស៊ីឬមួយក៏ថ្នាំរំលាយស្លេសទៅតាមសញ្ញាដែលគាត់មានអ្វីដែលឪពុកម្ដាយអាចធ្វើបាននៅផ្ទះប្រសិនបើកូនមានរោគសញ្ញាស្រាលគឺឪពុកម្ដាយអាចជួយថែទាំបាននៅតាមផ្ទះដូចជាព្យាយាមឲ្យកូនញ៉ាំទឹកឲ្យបានច្រើនឬមួយក៏ឲ្យគាត់ញ៉ាំទឹកដោះគោឬមួយក៏អាហាររាវតិចតាមមាត់បើមានស្លេសច្រើនអាចបឺតសម្បោរចេញតាមច្រមុះឬក៏សម្អាតច្រមុះដើម្បីជួយឲ្យកូនដកដង្ហើមបានងាយស្រួលធ្វើឲ្យបន្ទប់ដែលគាត់ស្នាក់នៅនឹងគឺមានខ្យល់អាកាសល្អដូចជាបើកផ្អួចដើម្បីឲ្យមានពន្លឺព្រះអាទិត្យឬមួយក៏មានខ្យល់ចេញចូលបានល្អឬក៏អាចឆ្ពង់ខ្លះដើម្បីធ្វើឲ្យស្លេសរាវជាងមុនបន្ទាប់មកគឺតាមដានលើសភាពកូនប្រសិនបើមានសញ្ញាមិនធូរស្រាលឬមួយក៏មានសញ្ញាធ្ងន់គឺអាចយកគាត់ទៅពិនិត្យជាមួយនឹងគ្រូពេទ្យឡើងវិញជាទូទៅកុមារភាគច្រើននឹងចាប់ផ្ដើមធូរស្រាលក្នុងរយៈពេល1អាទិត្យទៅ2អាទិត្យក្រោយពេលឆ្លង RSV